សិស្សស្រីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នករបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ ក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងនាប្រតិភ្នាទី2កុម្ភៈនេះនៅឯមជ្ឈមណ្ឌលសន្និបាតកោះពេជ្រលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីការចង់ឲ្យគោលនយោបាយពាណិជ្ជកម្មអន្តរជាតិ ថ្មីមិនអនុញ្ញាតឲ្យរដ្ឋមន្ត្រីទៅឆ្លើយបំភ្លឺនៅរដ្ឋសភាដរាបណាបប្រឆាំងមិនចូលធ្វើការក្នុងសភាព្រមមានលោកបណ្ឌិតមីនីឲ្យមានការប្រយ័ត្នប្រយែងចំពោះការវិភាគរបស់ខ្លួនលើកឡើងពីផែនការកប្រាំផងដែរដែលលោកអះអាងថាជាផែនការការពារជាតិទប់ស្កាត់ការវិលត្រឡប់មកវិញរបស់របបខ្មែរក្រហមដែលមានភាគីម្ខាងទៀតជាអ្នកចូលដៃជាមួយជំវិញបញ្ហាគណៈបកនយោបាយទូទៅលោកនាយករដ្ឋមន្ត្រីចង់ឲ្យច្បាប់ស្តីពីបកនយោបាយ
ให้ห้ามควอดสิทธิ์ฝืนนโยบายแต่งกรมแทนติดสมัญเจนสดับประสาทบาลลงนโยบายรัฐมนตรีคลองทายโยตามไทยมองรัฐเธอข้อควรเลยปะเจ้าหรือเปล่าบ้านนักโยมองข้อควรเลยปะเจ้าหรือเปล่าพวกเขาบอกว่าข้อปีกนายไทยคือรุมเลยก่อนนะมือประมาณจะนำเลยออกปะประมาณเนาะหายขนมเปรุมเลยขนมกระนักกรรมการยกแทงประมาณ บัดสิทธิ์ต่อห้ามคอดแผลมจะนำมอดเอาเราเชิญอยู่บ่ายเยื่อเลี้ยงอาทนนั่งได้มือในมันเหม็นสมัยแต่กระนั้นฝ่ายจีจุนเลยนะสมัยปะตันข้อรอบจะฝ่ายจีจุนคือเขารุมเลี้ยงเจ้าฝ่ายห้ามคอดสิทธิ์เธออยู่บ่ายหรือบ่ในเมืองนครก็ห้ามปีใบเนี้ยห้ามหมายมากระนั้นอยู่บ่แต่ไม่เอาเรื่องจ้าไอ้เมียกับไรกันล่ะเมื่อเขาเรื่องเกห้ามคอดในครองนั้นนะ ก็เอาตัวตัวเลยจมหน่วยปีบอร์เตปีกาการลุกได้โจปีบอร์เตเราเจอกันหลายตัวซ้อนบะตัวซ้อนเถิมไตถ้าปีนี้ประมาณเรียนเหนียวจบไปในตัวไปเรียนดอลลาร์เราจะพาพระจะปีพาจะไปเรียนเหียเรียนเราเลยย่อจะสมานน้องผมใบปอนเรียนพระไม่เรียนดาไอโจน้อง ก็ชุบสกรรมมาเพียบปะหรือรุมเรียนปะเจ้าหรือมั้งเพราะอาเฉียดเฉยแบบนี้อาเฉียดเฉยแบบนี้มันเต้นเต้นนะสองยืนนี่ห้ามคอดเหมือนมันเติมเต้ปะโยบายนามวยสมัยตอนนั้นเขาเรียกว่าแต่ยืนมันแต่เรียนดาวเตอร์โคตรดาวบองโพนขมายยืนได้แก่กว่าเต้ช่วยปะนี่ช่วยปะโนยืนเหมือนห้ามคอดปนเต้ชีรัตถ้าไปบ้านหรือก็ไปบ้านเต้ได้โจลูกหลอนช่วยเอากระนาตะนี่ใช่ไหมนาตาโนชนะ ดังไรเป็นต่อปีลงนโยบายรัฐมนตรีฮุนเซนบังกูบัญชาทานหนึ่งมันอ้ายรัฐมนตรีไปรูประบักล้วนโจลเตอร์บอมพลื้นในสภีตามกากอันเชิญระบักดำนางรีคณะปะประชังนุกอปรูตายคณะปะมันโจลประชุมสภีในเทนี่รัฐสภีบันเจงสิกเดย์ประกาศสำหรับปะเจ็บบรรดาอาสันเนกาบรรจุนสำนักกาอันเชิญรัฐมนตรีเอาแต่บอมพลื้นจมพูคณะกรรมการนี้ในรัฐสภีและดักน้อมด้อยคณะปะสังกูจิตสิกเดย์ประกาศนี้บันบัญชาทาสอบตามกับทางคันตีปีในเมตราสามสมุยในรัฐธรรมนุน หนึ่งดับไม่ที่นี่เอาเมียนสมัทโถนโยบายเราเวียงคณะปะนโยบายแต่งปีดันเมียนอาสนะในขนงรัฐสภีในขนงกรณีดันยินเนี่ยดำนางเรียกคณะปะกระไรรัฐบาลปมอนุวัตการเงินบักล้วนในขนงรัฐสภีจีประกอบในตีนุรัฐสภีสำหรับตาอ่ะมันเป็นจูนสำนักก็อันเชิญรัฐมนตรีในริจรัฐบาลกัมพูชีเอาหมกบ่มพลื้อจมพวกคณะกรรมการนี้ในรัฐสภีและดักน้อมน้อยคณะปะกระไรริจรัฐบาลจีบรรดาอาสนะ
នៅថ្ងៃទី2កុម្ភៈនេះស៊ីម៉ាបានជម្លៀសពលរដ្ឋចេញពីលំនៅឋាននៅក្នុងខេត្តព្រៃវែងដែលខ្លួនកំពុងតែធ្វើប្រតិបត្តិការដោះគ្រាប់បែកដែលនៅសល់ពីសម័យសង្គ្រាមទំនួនជាង200គីឡូនេះបើតាមលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាជាប្រតិបត្តិការដោះគ្រាប់បែកក្រោយពីស៊ីម៉ារកឃើញគ្រាប់បែកគីមីនៅក្នុងខេត្តស្វាយរៀងសឹងភារៈជូនព័ត៌មាន បាទតាមលោកហេងរតនាអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានៅថ្ងៃទី2ខែកុម្ភៈនេះក្រុមមន្ត្រីរបស់ស៊ីម៉ាកបានប្រតិបត្តិការបោះសម្អាតគ្រាប់ទម្លាក់ពីយន្តហោះមួយដែលស្ថិតនៅក្បែរលំនៅឋានរបស់ប្រជាពលរដ្ឋនៅភូមិសុខាសង្កាត់ជើងទឹកក្រុងព្រៃវែងខេត្តព្រៃវែងក្របបែកខាងលើនេះមិនមែនជាគ្រាប់អាវុធគីមីទេអគ្គនាយកមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនបានឲ្យដឹងទៀតថារហូតមកដល់ព
ដោយក្រុមការងារពិសេសរបស់មជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជានៅក្រោមបាតទន្លេមេគង្គស្ថិតនៅក្នុងស្រុកល្វីអែនខេត្តកណ្ដាលកាលពីថ្ងៃទី 26 មួយឧសភាឆ្នាំ 2015កន្លងទៅដែរបាទក្រុមហ៊ុនមកដល់ពេលនេះសកម្មភាពបានសម្អាតក្របមីនរបស់អង្គការក្រៅរដ្ឋាភិបាលយោធានិងស៊ីម៉ាក់បានផ្ទៃដីជាង 1,000 គីឡូម៉ែត្រការ៉េនិងរកឃើញគ្រាប់មីននិងយុទ្ធភណ្ឌមិនទាន់ផ្ទុះប្រមាណ7,000,000គ្រាប់បច្ចុប្បន្ននេះស៊ីម៉ាក់បានទទួលចំនួនច្រើនពីប្រទេសជប៉ុនសហរដ្ឋអាមេរិកបារាំងអូស្ត្រាលីនិងបណ្ដាប្រទេសមួយចំនួនទៀតលោកសុខេងបញ្ជាឲ្យអាជ្ញាធរក្រុងភ្នំពេញបំបីសម្បុកគ្រឿងញៀននៅត្រពាំងឈូកឲ្យខាន់តែបានលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងយ៉ាងដូចនេះនៅក្នុងកិច្ចប្រជុ
ដែលមានការបង្កើតឲ្យមានគណៈកម្មការត្រួតពិនិត្យធ្វើសកម្មភាពវិដំឡៃនិងបង្ក្រាបគ្រឿងញៀននៅតំបន់ត្រពាំងឈូកនេះប៉ុន្តែគណៈកម្មការនេះនៅមិនទាន់អាចបំបីសម្បុកគ្រឿងញៀននៅត្រពាំងឈូកបានឡើយ គណៈបកយុវជនកម្ពុជានិងគណៈបកមហាសាមគ្គីជាតិខ្មែរបានសម្រេចចែកផ្លូវគ្នាដែរហើយបន្ទាប់ពីរួបរួមគ្នាបានមិនដល់មួយសប្តាហ៍ផងមូលហេតុនៃការចែកផ្លូវគ្នានេះត្រូវបានគណៈបកទាំងពីរពន្យល់ថាគឺដោយសារតែបកទាំងពីរមិនអាចអនុវត្តតាមកិច្ចព្រមព្រៀងដែលចុះហត្ថលេខារួមគ្នាកាលពីថ្ងៃទី23មករាបានតំរាជនាជួនសេចក្តីរីកា លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាថ្លែងប្រវត្តិជួបរាងអន្តរជាតិនៅថ្ងៃប្រហោះនេះថាការចែកផ្លូវគ្នាជាមួយគណៈបកមហាសាមគ្គីជាតិខ្មែរធ្វើឡើងតាមគោលការណ៍ស្ម័គ្រចិត្តរៀងៗខ្លួនដោយសារតែបកទាំងពីរមិនទុកចិត្តគ្នាមិនអាចធ្វើការរួមគ្នាបានប្រធានគណៈបកមហាសាមគ្គីជាតិខ្មែរលោកញ៉ែមវ៉ាន់ថនវិញបានទទួលស្គាល់ថាបញ្ហាមិនទុកចិត្តគ្នាគឺជាញញួរវាយបំបែកសម្ព័ន្ធភាពដែលបកទាំងពីរចង់
ដើម្បីឈានទៅកាន់ការបោះឆ្នោតខាងមុខក៏ជារឿងជំរងចម្រាស់ដែលគណៈបកទាំងពីរនិយាយមិនចោះសម្រងគ្នាដែរគណៈបកយុវជនកម្ពុជាចង់ផ្ដោតតែទៅលើខេត្តត្បូងឃ្មុំដោយផែនការដែលដាក់ចេញតាំងពីដំបូងចំណែកគណៈបកមហាសាមគ្គីជាតិខ្មែរចង់ពង្រីកទៅដល់មូលដ្ឋានរឹងមាំរបស់ខ្លួនដែលមាននៅខេត្តតាកែវខេត្តកំពង់ស្ពឺនិងខេត្តកណ្ដាលក្រៅពីនោះ ទស្សនៈនយោបាយមិនស្របគ្នានិងរបៀបធ្វើការដែលមិនសូវស៊ីសង្វាក់គ្នាក៏ជាបញ្ហាសំខាន់ដែលនាំមកដល់ការបែកបាក់គ្នានាពេលនេះផងដែរនេះបើតាមលោកញ៉ែមវ៉ាន់ថនលោកសារភាពទៀតថាការបែកបាក់គ្នាលើកនេះចាប់ផ្ដើមដោយគណៈបកមហាសាមគ្គីជាតិខ្មែរដែលមិនទុកចិត្តគណៈបកយុវជនកម្ពុជាហើយមិនអាចធ្វើការរួមគ្នាបានប្រធានបកមហាសាមគ្គីជាតិខ្មែររូបនេះសម្ដែងការសោកស្ដាយសោកស្ដាយព្រោះតែគណៈបកលោកផ្ដល់តម្លៃដល់
ដោយសន្តិវិធីគូជំរាបជូនថាគណៈបកយុវជនកម្ពុជានិងគណៈបកមហាសាមគ្គីជាតិខ្មែរបានចុះហត្ថលេខាព្រមព្រៀងរួមរំគ្នានៅថ្ងៃទី 21ខែមករាថ្មីៗកន្លងទៅនេះគណៈបកទាំងពីរចាត់ទុកការរួមរំគ្នានោះថាជាគំរូនៃការធ្វើការរួមគ្នារវាងអ្នកនយោបាយដើម្បីផលប្រយោជន៍ប៉ុន្តែអ្នកវិភាគមួយចំនួនបានមើលឃើញតាំងពីដំបូងរួចហើយថាការរួមរំនេះទំនងជាឈលលើផលប្រយោជន៍បច្ច្រើនជាងផលប្រយោជន៍ជាតិហើយมันអាចគង់វង្សស្ថិតស្ថេរយ
ជំងឺរលាកទងសួតរលាកសួតរលាកកំពះ រលាកក្រពះពោះវៀនរិះរុះនិងជំងឺហឺតសូមជម្រាបជូនថាមន្ទីរពេទ្យកុមារអង្គរនៅខេត្តសៀមរាបត្រូវបានបង្កើតឡើងនៅឆ្នាំ1994ដោយជាងថតរូបជនជិតជប៉ុនម្នាក់នៅក្នុងគោលដៅផ្ដល់សេវាពិនិត្យនិងព្យាបាលប្រកបដោយគុណភាពនិងឥតគិតថ្លៃដល់កុមារកម្ពុជាមិនតែប៉ុណ្ណោះមន្ទីរពេទ្យកុមារអង្គរថែមទាំងបានជួយផ្គត់ផ្គង់ការចំណាយរបស់គ្រួសាររបស់កុមារដែលមកព្យាបាលជំងឺទាំងថ្លៃស្នាក់នៅអាហារនិងមធ្យោបាយដឹកជញ្ជូ
ដែលមានបំណងផ្ដាំនយោបាយពីប្រធានមន្ទីរបញ្ជាការអាមេរិកលោកចេមម៉ាធីសបានចេញទៅបំពេញទស្សនកិច្ចលើកដំបូងទៅនយោបាយធានាប្រទេសសម្ព័ន្ធមិត្តរបស់អាមេរិកនៅអាស៊ីតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិអាមេរិកលោកចេមម៉ាធីសត្រូវទៅដល់ទីក្រុងស៊ីអ៊ូលនៅថ្ងៃប្រហ័ននេះមុននឹងធ្វើដំណើរបន្តទៅប្រទេសជប៉ុននៅថ្ងៃសុក្រស្អែកឈិងបុផាជួនព័ត៌មានពិសា លោកជាម៉ាទីសជាមន្ត្រីជាន់ខ្ពស់ដំបូងគេរបស់រដ្ឋបាលលោកដូណាល់ត្រាំដែលចេញដំណើរទៅធ្វើទស្សនកិច្ចនៅបរទេសដែលចាប់ដើមមុនគេនៅកូរ៉េខាងត្បូងហើយនឹងជប៉ុនដែលជាសម្ព័ន្ធមិត្តយុទ្ធសាស្ត្ររបស់អាមេរិកនៅអាស៊ីតាមសេចក្តីប្រកាសព័ត៌មានរបស់មន្ត្រីបញ្ជាការរដ្ឋមន្ត្រីការពារជាតិអាមេរិកទៅអាស៊ីដើម្បីរៀបចំនាំជាមួយនឹងជប៉ុនហើយនឹងកូរ៉េខាងត្បូងសម្ព័ន្ធមិត្តចេរការរបស់អាម
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅក្នុងប្រទេសអាមេរិកនៅពេលឮបេក្កជនប្រធានាធិបតីលោកដូណាល់ត្រាំ្នុងដកកងទ័ពអាមេរិកចេញពីកូរ៉េខាងត្បូងហើយនឹងជប៉ុនប្រសិនបើប្រទេសទាំងពីរមិនព្រមជួយចេញលុយថ្លៃចំណាយយោធាអាមេរិកទេនោះ លោកដូណាល់ត្រាំបានផ្លាស់ប្តូរជំហររបស់ខ្លួនមកវិញដោយបាននិយាយបញ្ជាក់ទៅនាយរដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេហើយនឹងប្រធានាធិបតីកូរ៉េខាងត្បូងពីការសន្យារបស់អាមេរិកដើម្បីជួយការពារសម្ព័ន្ធមិត្តទាំងពីរ ខុសពីប្រធានាធិបតីលោកដូណាល់ត្រាំលោកជេមស៍ម៉ាទីសវិញមិនសូវមកក៏ច្រើននោះទេក៏ប៉ុន្តែរាល់លើកលោកតែងតែបញ្ជាក់ពីសារៈសំខាន់មិនអាចកាត់ថ្លៃបាននៃប្រទេសសម្ព័ន្ធភាពអាមេរិកមិនថាអូតង់ឬកូរ៉េខាងត្បូងនិងប្រទេសជប៉ុនតាមអ្នកទទួលខុសត្រូវម្នាក់របស់ក្រសួងការពារជាតិអាមេរិកនៅកូរ៉េខាងត្បូងហើយនិងនៅជប៉ុនលោកជេមស៍ម៉ាទីសនឹងស្ដាប់ច្រើនជាងនិយាយជាមួយសមាភិកជប៉ុនហើយនិងកូរ៉េខាងត្បូង រដ្ឋមន្ត្រីការពារជាតិអាមេរិកនិងពិភាក្សាពីការគម្រាមកំហែងរបស់កូរ៉េខាងជើងដែលកំពុងតែចង់បាញ់សារល្បងមីស៊ីលដែលអាចបំពាក់ដោយក្បាលគ្រាប់នុយក្លេអ៊ែរធ្លាប់ជាអតីតមេបញ្ជាការកងទ័ពអាមេរិកនៅក្នុងសមរភូមិប្រយុទ្ធនៅក្នុងប្រទេសអាហ្វហ្គានីស្ថានហើយនិងអ៊ីរ៉ាក់នោះលោកជេមស៍ម៉ាទីសត្រូវបានគេចាត់ទុកជាមេដឹកនាំយោធាអាមេរិកដែលដឹកនាំហើយនិងមានប្រសិទ្ធភាព លោកជេមស៍ម៉ាទីសនៅធ្លាប់បាននិយាយផ្ទុយពីលោកដូណាល់ត្រាំដែលចង់ឲ្យសាររើសឡើងវិញនៃការធ្វើទរណកម្មដើម្បីប្រឆាំងទៅនឹងក្រុមភេរវជនលោកដូណាល់ត្រាំបានតមពាក្យសម្ដីទៅវិញបន្ទាប់ពីលោកជេមស៍ម៉ាទីសបាននិយាយថាលោកមិនឃើញថាការធ្វើទរណកម្មមានប្រយោជន៍នោះទេនេះអាចបញ្ជាក់ថាលោកប្រធានាធិបតីអាមេរិកអាចជឿស្ដាប់រដ្ឋមន្ត្រីការពារជាតិរបស់ខ្លួនដែលធ្លាប់មានបទពិសោធន៍ធ្វើសង្គ្រាម គឺខុសពីលោកដែលមានបទពិសោធន៍ត្រឹមតែជាអ្នកធ្វើជំនួញហើយនឹងពិធីករទូទៅតែប៉ុណ្ណោះចំណែកនាយករដ្ឋមន្ត្រីអង់គ្លេសកាលពីថ្ងៃពុធម្សិលមិញបានអនុម័តយល់ព្រមលើក្រឹត្យនាយករដ្ឋមន្ត្រីដំបូងដើម្បីផ្ដើមការចរចាផ្ដាច់អង់គ្លេសចេញពីសហភាពអឺរ៉ុបក្រឹត្យយល់ព្រមនេះនឹងបើកផ្លូវឲ្យរដ្ឋាភិបាលផ្ដើមការពិភាក្សាចាក់ចេញតាមមាត្រា56របស់សហភាពអឺរ៉ុបគូបញ្ជាក់ផងដែរថាគម្រោងចាក់ចេញព
នៅកូរ៉េខាងត្បូងឈប់ផ្ដាល់តតកាថ្មីៗរកកំពុងជាតតកាឲ្យដល់គ្រូបង្រៀនជនជាតិចិនដែលកំពុងតែបម្រើការងារនៅវិទ្យាស្ថានខុងជឺនៅក្នុងប្រទេសខ្លួនទៀតឡើយការសម្រេចចិត្តរបស់កូរ៉េខាងត្បូងនេះត្រូវបានប្រព្រឹត្តទៅនៅក្នុងបរិបទនៅតាមតឹងមួយរវាងប្រទេសចិននិងកូរ៉េខាងត្បូងប្រទេសចិនដែលប្រឆាំងទល់នឹងគម្រោងដំឡើងប្រព័ន្ធខាលការពារមីស៊ីលអាមេរិកនៅក្នុងទឹកដីកូរ៉េខាងត្បូងនេះបើយោងតាមសារព័ត
ដែលមានទីតាំងចំនួនរាប់រយកន្លែងនៅលើពិភពលោកក្នុងហាប់ការិយាល័យអន្តរប្រទេសកូរ៉េខាងត្បូងបានបញ្ចុះការផ្តល់ទីថាការថ្មីៗឬក៏ការពន្យារទីថាការឲ្យដល់គ្រូបង្រៀនជនជាតិចិនដែលកំពុងបម្រើការងារនៅវិជាឋានខុងជឺក្នុងប្រទេសកូរ៉េខាងត្បូងវិជាឋានខុងជឺ របស់ចិននេះដែលមានទីតាំងចំនួនរាប់រយកន្លែងនៅលើពិភពលោកមានគោលដៅដើម្បីលើកស្ទួយវប្បធម៌ប្រពៃណីនិងភាសាចិននៅក្នុងក្របខ័ណ្ឌនយោបាយលក្ខខណ្ឌសម្ងាត់មួយក្រោមការដឹកនាំរបស់ប៉េកាំងអឯបតេការសម្រេចចិត្តរបស់ទីក្រុងសេអ៊ូលក្នុងការបញ្ចុះផ្តល់ទីថាការឲ្យដល់គ្រូបង្រៀនជាតិចិននៅវិជាឋានខុងជឺនេះ ត្រូវបានប្រព្រឹត្តទៅនៅក្នុងកាលៈទេសៈមួយដែលទីក្រុងសេអ៊ូលនិងប៉េកាំងមានការប្រឆាំងគ្នាកាន់តែខ្លាំងឡើងៗដោយសារតែអាមេរិកមានគម្រោងដាក់ពង្រាយប្រព័ន្ធខែលការពារមីស៊ីលរបស់ខ្លួនហៅកាតាសែតនៅឆ្នាំនេះក្នុងទឹកដីកូរ៉េខាងត្បូងគម្រោងប្រព័ន្ធខែលការពារមីស៊ីលអាមេរិកនេះ គឺដើម្បីប្រឈមទល់នឹងការគំរាមកំហែងនានាពីសំណាក់របស់កូរ៉េខាងជើងដែលនៅឆ្នាំ2016បានបង្កើនការបាញ់គ្រាប់មីស៊ីលនិងធ្វើការសាលបងនុយក្លេអ៊ែរចំនួន2លើកប្រទេសចិនដែលខឹងច្រឡោតនិងគម្រោងពង្រាយប្រព័ន្ធខែលមីស៊ីលរបស់អាមេរិកនេះមានការព្រួយបារម្ភយ៉ាងខ្លាំងដែរខ្លាចប្រព័ន្ធខែលមីស៊ីលរបស់អាមេរិកអាចប៉ះពាល់ដល់សមត្ថភាពមីស៊ីលឆ្លងទិព្វរបស់ខ្លួនឬក៏ដល់សន្តិសុខរបស់ជាតិចិន នៅក្នុងនៃនេះហើយទើបចិនបានចាត់វិធានការមួយចំនួនប្រឆាំងទល់នឹងកូរ៉េខាងត្បូងវិធានការដែលទីក្រុងសេអ៊ូលចាត់ទុកថាជាការដាក់ទុនកម្មសងសឹកទល់នឹងប្រទេសខ្លួននៅលើវិស័យសេដ្ឋកិច្ចវិធានការពេលកាលនោះមានដូចជាការហាមមិនឲ្យតារាចម្រៀងនៃក្រុមភ្លេងខេប៉ុបរបស់កូរ៉េខាងត្បូងមកសម្ដែងទស្សនីយភាពនៅលើទឹកដីចិនជាដើម ជំនាញមកនិយាយពីប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានផ្ដល់ដំណែងជាប្រមុខការទូតអាមេរិកសម្រាប់អាណត្តិ4ឆ្នាំនេះក៏ប៉ុន្តែសមាជិកសភាបកប្រជាធិបតេយ្យបានប្រឆាំងចំពោះការជ្រើសរើសប្រធានក្រុមហ៊ុនប្រេងដែលជារដ្ឋមន្ត្រីការបរទេសពីព្រោះថាលោករ៉េកថាលសិនពុំមានបទពិសោធន៍នៅក្នុងរដ្ឋាភិបាលអាមេរិកនោះទេម្យ៉ាងទៀតលោកមានទំនាក់ទំនងជិតស្និទ្ធពេជាមួយនឹងរដ្ឋាភិបាលរុស្ស៊ីរបស់លោកពូទីនបាទទោះបី
ជាមិនចាប់ព័ត៌មានអន្តរជាតិនិយាយពីរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ីរ៉ង់បានឲ្យដឹងកាលពីថ្ងៃទី1កុម្ភៈម្សិលមិញថាសាធារណរដ្ឋអ៊ីស្លាមមួយនេះពិតជាបានសាកល្បងមីស៊ីលប្រភេទថ្មីមែនហើយបានបដិសេធថាការសាកល្បងនេះមិនបានរំលោភបំពានកិច្ចព្រមព្រៀងនុយក្លេអ៊ែរជាមួយនឹងមហាអំណាចពិភពលោកឬក៏សេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនោះឡើយការបាញ់សាកល្បងរបស់រដ្ឋាភិបាលទីអ៊ីរ៉ង់នេះគឺធ្វើ
ក៏ដូចជាបច្ចុប្បន្នជាប្រធានបទដែលមានការយកចិត្តទុកដាក់ខ្លាំងជាពិសេសអំឡុងពេលមានការរៀបចំការបោះឆ្នោតម្ដងនិព្វិភាកមួយចំនួននិងមន្ត្រីបកប្រឆាំងតែងលើកឡើងអំពីវត្តមានរបស់ជនជាតិវៀតណាមទាំងខុសច្បាប់និងត្រូវច្បាប់រហូតដល់រាប់លានអ្នកក៏ប៉ុន្តែការចុះឈ្មោះបោះឆ្នោតថ្មីៗនេះជនសង្ស័យថាជាជនជាតិវៀតណាមហើយដែលមិនមានសិទ្ធិចុះឈ្មោះបោះឆ្នោតនោះមានប្រមាណ5000នាក់ ដោយឆ្លងកាត់សវនកម្មចុងក្រោយនេះនៅសាលប្រមាណជាង800ដែលសង្ស័យហើយក៏ត្រូវក្រុមប្រឹក្សាធម្មនុញ្ញអរិយសាស្ត្រទុកការសម្រេចរបស់កោជបដោយមិនមានការលុបឈ្មោះអ្វីឡើយតើតានេះសូមស្ដាប់សេចក្តីរាយការណ៍របស់ខ្ញុំសុផលតានេះជាសេចក្តីកម្មដែលបង្ហាញថាមានវត្តមានជនជាតិវៀតណាមនៅប្រទេសកម្ពុជាច្រើនហើយបានពាក់ព័ន្ធទៅនឹងការបោះឆ្នោតនៅកម្ពុជាដោយការលើកឡើងឬយ៉ាងណានោះលោកអ៊ូវីរៈប្រធានវេទិកាអនាគត
ពីវៀតណាមមែនតែចូលឈ្មោះបោះឆ្នោតតែខុសច្បាប់ប៉ុន្តែនិយាយតែអ្នកចូលឈ្មោះបោះឆ្នោតខុសច្បាប់ហ្នឹងមានមែនក៏វាក់រូបផងដែរទោះរដ្ឋាភិបាលជាអ្នកមានអំណាចទឹកទីអំណាចទឹកទីហ្នឹងមកនៅយើងមានអំណាចក្នុងការ
ក៏ថាឧបាយក្នុងការជួយសួរនៅមុខតឡាការនៅមួយក៏នៅមុខផ្នែកយុទ្ធសាស្ត្រជាដើមនេះចឹងគណៈបដិទីឬមួយក៏អ្នកធម្មតាមិនអាចទៅស៊ើបអង្កេតទៅរោងផតាងហើយត្រូវនៅនោះទេចឹងបើសិនក្នុងករណីដែលទោះបីមានមិនមានគេមើលតែគណៈបញ្ឆាំងគ្មានផតាងហើយរោងផតាងបាត់តែនឹងជាទូទៅជុំវិញបញ្ហានេះលោកបណ្ឌិតសុកទូចសកលវិទ្យាធិការសកលវិទ្យាល័យខេមរៈនិងជាសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយយល់ថា ตรุกเนื้อเตยตัวสควอลกาเปตเลือกการในจนจีดเวียดนามในขนมโปรตีนกัมพูชีนี่ยังเคยขับไปจีดจุนเวียดนามในจานยังจะตัวสควอลกาเปตสมองเนี่ยแต่ยังมันจะตัวสควอลกาเปตตัวยังเงาแต่เงาก็จะแตกแรงตาได้สำคัญเวียดนามตรงอ่อนนู้นอัดบ้านตัวสื่อเชียร์จีกัมพูชีบ้านเตยความมารู้เนื้อตัวยังเคยประเทศไทยยังจีดจุนกัมพูชีคนไทยยังเหมือนเหมือนจีดสื่อเชียร์ไทยเดย์แต่ยังไอ้รู้ทั้งประเทศไทยเองเวียดนามโดยทั่วมันเลยตกยืน มันอาจจะสิ่งเชื่อได้สิ่งเชื่อบ้านลูกตาแต่เมียนกาเตียนดาวเชื่อมหาศาลของทุกคนไล่ต่อฮอปีเจมาครับเอาตัวสิ่งเชื่อกรรมเชื่อมันจังไรนั่นได้ชื่อปัญหาจังเหมือนเมียนแต่คันน้าพร้อมน้าเบียมาป้อนมาใส่มาเลี้ยนเรียนเรียนไปรอยเนี่ยจุดจิตเป็นอ่านนั่นไงได้เคยเมียนพอจะมาตามเมียนพอจะมาม้วยแต่บางครั้งผมจะปฏิบัติหากว่าบ้านเรียนสิ่งเชื่อตัวสิ่งเชื่อกรรมเชื่อให้เลย ให้บอกออกเมียนเจ๊จะมาไปโดยอย่างนั้นก็ไปเข้าแล้วไปใช้ใช้แต่ผมไปโดยนั้นที่ยึดสุขการปัจจุบันใช้บอกสั้นชี้เจ๊มีครบถ้วนลงไปปั๊บหายสั้นชี้เจ๊หาดูจีบมันเรียนปัญหาตีจุ่มเป็นเพียบสงสัยทำเมียนจนจีบเวียดนามจบชั่วโมงบอชนอบเนื้อตัวเลยมวยแต่ตัวมาเปรียบเทียบกันดังการเลือกลางเชียร์เลยเลยนุ๊กลบโซจันทาเนี่ยวิเพียรนโยบายก่อนสมกอล คืออันนี้มูลไฮมันจำนวนที่มุ่ยซาแต่ก็ลองมาอย่างคืออย่างเมียนกูกับบ่อรัฐบาลได้ยินชูในจับไปชูจนเจ็บเวียดนามได้เขาจะบังสลับได้เป็นเชื่อตอบเนาะฉะนั้นจริงเลยมันจริงที่อยากจะซาแต่ช่างมันเมียนตั้งในเจ็บเลือดตั้งในเจ็บเลือดได้ทหารชาติจีนเวียดนามเขาจะบังในคืนที่เจ็บต้องประมาณเนี่ยในกัมพูชาเนาะ จังจะมูลหายแต่ตัวก็ปฏิบัติของการต่อสู้มาแต่ในขนมกาปังระเบิดเช่นเนาะฉะนั้นที่ใบจะก้อนงานยาโทกระทรวงมหาดไทยชี้เนี่ยเป็นเจ้าท่าตาสัญญาณบันหรือก็สภากูซาดบ่เฮจังจีนเวียดนามต้องรู้ว่าเป็นการดูแลยังไงจังกระลองมาอย่างเพื่อนยิงกระทรวงมหาดไทยเป็นเจ้าท่าจังจีนเวียดนามต้องรู้เมียน ตัดสัญญาณบันหรือก็ไอกระซานหรือเพลกาตัวเป็นจังเข้าอาชีมูลหาดเชื่อยังต้องถอยจบได้เลยจุ่มในนี้ลบใส่เมนสุพิริมนตรีตัวบรรทุกเกจกาวัชนาวคณะปะสงกรุจิตเลือกหลังคือยังก็แต่เนี่ยได้จบชั่วโมงให้ก่อนเมียนเนี่ยจบชั่วโมงเต้นจะได้ยังก็กลัวได้แต่ปวดขมายบ่อยยัง ก็อ่านทางการต่างๆให้เชียงยี่กันนะปรากฏว่าก็อ่านได้จังให้เจอบ้านเจอการดังนั้นคือเมียนตาจมูกเชียงใบปอนเนี่ยแต่สมัยเชียงใบปอนเนี่ยนี่ก็ลางมาดอลขณะโกจบบอสนุสซาลปีปอนมูโรยตาจมูกเนี่ยให้มาดอลตรงประสาทความมโนนี่ทนมาดอลเป็นนี่เมียนเชียงกลุ่มใบโรยเนี่ยฉลองตามการวิวัฒนาโยบายกองบัญชีจีจานจุ่มนอนลูกอูเวเนี่ยเชื่อเจ้าท่าอาจเมียนจนชีดเวียดนามประมาณเชียงมวยเลียนเนี่ยเสียงโคชบับหนึ่งเตยฉบับ ลูกมันเด็กสกตุยเลิกเกี่ยวกับงานนึงจะสู้ปีนิเตวิธีตัวสควอลได้พลาดบอลจนสงสัยจงกร้อยในบันดังประชังจนคิดเวียดนาม จิตสักนาขนาดสมัยเดียวกันเลยรังยังกันเลยอ่านเรื่องถึงคือบางจุดสำคัญเอาจริงสอบฉบับยื่นมาเรื่องอ่านถึงเชียร์เตะไอ้มุดเอ็ดแต่ยื่นถึงมือขาตาจิตเวียดนามแต่บางจิตสมัยโดยเนี่ยนั่งกอดบางตามมีเซ็กซี่ไอ้นั่งเลยยื่นถึงมือละจมอย่างพวกเจ้ามันบางลูกโจ้ตรงเซ็กซี่ไอ้กอดเวียนมือทานาบุ้ยแต่ของท้ายเออจอไฟถึงเจ้าท้า ลูกโซจันทา
ខ្ញុំសង្កេតឃើញថាកន្លងមកមានការលើកឡើងថាមានជនជាតិវៀតណាមច្រើនអ្នកនៅក្នុងប្រទេសកម្ពុជាហើយដែលអ្នកទាំងអស់នោះមានអត្តសញ្ញាណប័ណ្ណមានសុភើគ្រួសារតែមានការលើកឡើងថាមិនមានការចូលសញ្ជាតិគេយើងហៅថាជាសញ្ជាតិតូបនីកម្មទេអញ្ចឹងដែលជាបញ្ហាចោលដែលកន្លងមកទាំងឱកាសគុំស៊ីវិលទាំង ប្រជាតែលើកឡើងអំពីបញ្ហានេះក៏តែយើងមើលរយៈពេលកន្លងមកនេះហើយជាពិសេសពាក់ព័ន្ធការចុះឈ្មោះបោះឆ្នោតថ្មីបណ្ដឹងពីប្រជាជនហើយដូចជាមានចំនួនតិចជាចំនួនពលរដ្ឋដែលគេសង្ស័យថាជាវៀតណាមដែលបានចុះឈ្មោះនោះលោកស្រីមេងសុភារីបញ្ជាក់ថាករណីជនជាតិវៀតណាមដែលសង្ស័យនេះគឺគណៈប្រជាជនយល់ថាជាបញ្ហាដែលមានចំណុចគួរឲ្យចាប់អារម្មណ៍ច្បាស់ច្បាស់ มันเป็นตัวยังคบเคียดแต่ดังไอ้ทำเป็นโปรตีนเต็มกูกอดนู้นสกมายคือมีจำนวนจานไอ้ยังกอดมีการเรื่องอังกุศาสนาไอ้ที่จ้ายังฟาดก้มหนังอ้อโปรตีนนะแต่ก็ไอ้รู้นึกน้องเต็มมวยนาบานได้บรรทายยังรู้นู้นได้จับจับจ้าไอ้ตัวนี้ยิ่งเพื่อนฮะไอ้บรรทายดอกตะเพียนี่มันดังเมียนใจจำนวนติดเหมือนแบบไว้เลยไอ้ก็ดังแต่ดังในคมนั่งยิงใบปอนมันดังยิงใบปอนเนี่ยคมจะกัดคือมีจิงใบปอนเนี่ยไอ้ ការដែលមានចំនួនប្រដងចំនួនប៉ុណ្ណឹងការពីយើងរកឃើញនោះគឺមានចំនួន4,800កើតបីនាក់ហើយចំនួននេះគឺដោយសារថាយើងចង់ចិច្ចឲ្យចាំមនុស្សដែលយើងច្បាស់បាក់ហើយមានពលរដ្ឋវៀតណាមខ្លះគាត់អត់បានមកចុះឈ្មោះបោះឆ្នោតទេពាក់ព័ន្ធទៅនឹងការលើកឡើងថាមានចំនួនជនជាតិវៀតណាមដល់ច្រើននៅក្នុងប្រទេសលោកអ៊ូវេរៈយល់ថាមានភាពស្មុគស្មាញនិងមិនច្បាស់លាស់តាក់ទងទៅនឹងបញ្ហាច្បាប់ទម្លាប់របស់កម្ពុជា ซึ่งถ้าเราไปมวยอะไรนี่คือไว้ในปากคือยี่ห้อต้องได้ใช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 
tại đô tại cứ mấy quan viên trò chuyện tập đoàn tất cả những cái ai chia tập đoàn sai mua cho bán luôn hỏi từ lo từ nhà chuyện chuyện Việt Nam để rồi nơi du có vận tải vận tải nhiên mua cho bán luôn thì mua được nè tất bán đi rồi dương ai thì bán luôn thì mua nè được vận tải lúc u về đẹp vận tải bán đi từ nhà toàn nên chứ bạn để con khâu hoàn năng cứ dương đang còn khâu hoài nó phải bắt đoán đi về là phải chụp phim mình thành như thời chuyện đường chặt trái thời chuyện đường đô phía nhà khâu hoàn nhà lo nhà tầm thời nhà nơi du nhà nơi mây nhà có chụp bắp nhà mau tâm tư nhà mau mình tâm tư nhà rút kịch mau để ta còn miền cầm đất lo chui kịch mai nhà rút kịch mau để ta còn rút kê chặt luôn còn việc trường nghệ thuật Việt Nam chưa tăng nữa ở ngày đi hoặc là ngày tránh cua để việc chăm lại với cái chụp bắp cua đồ ở cài tập trung ở សំស្របទៅលើការពិតជាតៃដែរនឹងជាមួយទៅលោកជាមួយគ្នានេះលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាមើលឃើញថាបញ្ហាជនជាតិវៀតណាមនេះគឺគ្រាន់តែជាការឃោសនានយោបាយប៉ុណ្ណោះ ជំពូជនជាតិវៀតណាមដែលជោគជួបបោះឆ្នោតហ្នឹងក៏ជួបបានដោះស្រាយមួយហើយបានស្ដីថាមិនមានជនជាតិវៀតណាមណាមកជោគជួបបោះឆ្នោតហើយត្រូវបានអនុញ្ញាតឲ្យបោះឆ្នោតទេពួកកន្លងទៅការដែលថាជនជាតិវៀតណាមនេះវាគ្រាន់តែជាការចោទប្រកាន់តែក្រោយពេលដែលក៏ជួបបោះពិនិត្យដោះស្រាយទៅលើគ្រប់បណ្ដឹងរបស់គណៈបកសង្គ្រោះជាតិហើយគឺថាវាអត់មានជនជាតិវៀតណាមអញ្ចឹងអានេះវាគ្រាន់តែជាការឃោសនានយោបាយប៉ុណ្ណោះទេបាទ កម្មវិធីនេះសហការអបឋមដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេណារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍កម្ពុជា
កាលពីថ្ងៃច័ន្ទក្រុមតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាទៅតំណាក់ឆ្នោតធ្វើវិសោធនកម្មបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ 8/3/2018 កាលពីចុងឆ្នាំ2006ឆានយោបាយខ្មែរមានសភាត្រជាក់លហឹមនៅពេលប្រធានស្ដីទីបកប្រឆាំងគឺលោកកឹមសុខាត្រូវបានរាមហាក់សាត់ព្រះរាជទានលើកលែងទោសហើយលោកបានជួបសន្ទនាយ៉ាងរាក់ទាក់ជាមួយនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅឯវិមានរដ្ឋសភាប៉ុន្តែជាងមួយខែក្រោយមកពលគឺនៅចុងខែមករាថ្មីៗនេះប្រមុខរដ្ឋបាលកម្ពុជាបានយកវេទិកាសភាជិតមួយម៉ោងវាប្រហារខ្លាំងៗទៅលើថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ មន្ត្រីតាវិប្រហាដោយពាក្យសម្ដីប៉ុណ្ណោះទេលោកនាយករដ្ឋមន្ត្រីនិងក្រុមតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជាបានបោះឆ្នោតធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ 8/3/2018 ការបែកបាក់របស់អ្នកនយោបាយគូបដិបកពេលខ្លះឆ្លុះបញ្ចាំងឲ្យឃើញតាមរយៈពាក្យសម្ដីឌឺដងចោទប្រកាន់និងវាប្រហារប៉ុន្តែពេលខ្លះទៀតការទាស់តែងគ្នាបានឈានដល់ការប្រឹងប្រែងតាមផ្លូវតុលាការឬការបង្កើតវិធានផ្លូវច្បាប់ណាមួយប្រឆាំងនឹងអ្នកនយោបាយផងក៏មានបើទោះបីជាទំនាក់ទំនងល្អរវាងអ្នកនយោបាយខ្មែរមិនសូវកើតមានញឹកញាប់ដោយទំនាស់ក៏ដោយក៏អ្នកវិភាគនយោបាយនិងប្រជាប្រទូទៅនៅតែទទួលចង់ឃើញអ្នកនយោប
ដែលជាប្រវត្តិនិងប្រជាជាតិខ្មែរខ្លួនឯងឬក៏យ៉ាងណាសរុបមកវិញទំនាស់រវាងអ្នកនយោបាយជាអធិបុលអាក្រក់ណាទាំងសម្រាប់គណៈបកនយោបាយខ្លួនឯងនិងសម្រាប់សង្គមជាតិអ្នកនយោបាយបើទោះបីជាគូបដិបកនឹងគ្នាក៏ពិតមែនក៏មិនមែនមានន័យថាមិនអាចអង្គុយជជែកគ្នាបានដែរ ខណៈដែលការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាន់តែខិតជិតចូលមកដល់កម្ដៅនៅក្នុងឆាកនយោបាយខ្មែរដែលកំពុងតែឆេះរលរៀលនៅពេលនេះគួរតែត្រូវបានចេះទឹកពន្លត់ឲ្យបានឆាប់ព្រោះបើពុំដូច្នោះទេកម្ដៅនេះនឹងចេះចំហាយអាក្រក់ដល់ការបោះឆ្នោតនាពេលខាងមុខហើយវាអាចខ្លាយទៅជាកម្មវត្ថុនៃការរិះគន់ពីសំណាក់អង្គការសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិផងក៏ថាបាន ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង7:00ដល់ម៉ោង8:00និងពីម៉ោង10:00ដល់ម៉ោង11:00ថ្ងៃរសៀលពីម៉ោង1:00ដល់ម៉ោង2:00និងពីម៉ោង4:00ដល់ម៉ោង5:00និងពេលយប់
ពីម៉ោង 7ដល់ម៉ោង 8ស្ដាប់វិទ្យុបរាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក រឿងអាស្រូវកេងលុយរត់គ្រូសាហ្វីយ៉ុងបានរីករាលដាល់កាន់តែធំឡើងធំឡើងពីប្រពន្ធដល់កូនការអង្កេតបឋមបានចាប់ផ្ដើមបើកាសាក់សួរនិងឆែកឆេរបានធ្វើឡើងជាបន្តបន្ទាប់ក៏ប៉ុន្តែលោកហ្វ្រង់សូហ្វីយ៉ុងបែរជាជន់ប្រធានាធិបតីនៃបក្សសាធារណរដ្ឋបានទន្ទេញពាក្យដដែលៗថាមកគ្មានការចោទប្រកាន់ពីតុលាការទេលោកមិនបោះបង់បែកភាពប្រធានាធិបតីឡើយចុះបើលោកត្រូវបង្ខំដើរចាក់ចេញពីសាយវៀនតែនឹងមានផលវិបាកយ៉ា
ដែលបានធ្វើឲ្យរូបភាពបេក្ខជនប្រធានាធិបតីហ្វីយ៉ុងដែលតាំងខ្លួនជាបុគ្គលដ៏ស្អាតស្អំប្រឡាក់ប្រឡោះកាន់តែខ្លាំងឡើងខ្លាំងឡើង ក្នុងរយៈពេលតែមួយសប្តាហ៍លោកហ្វីយ៉ុងបានក្លាយពីបេក្ខជនភ័យស្រួយទៅជាបេក្ខជនជាប់ជិតក្នុងសំណុំរឿងអាស្រូវកេងលុយរត់ឲ្យភរិយានិងកូនដល់ទៅប្រមាណជាង1លានអឺរ៉ូនៅចំពោះមុខរឿងអាស្រូវដែលប្រជាពលរដ្ឋជាម្ចាស់ឆ្នោតមានអារម្មណ៍ចុកចាប់ជាងគេលោកហ្វីយ៉ុងបានប្រឹងរក្សាជំហរនិងការពារខ្លួនដោយអះអាងការពារល្ងាចថ្ងៃអង្គារថាជាជនរងគ្រោះនៃអំពើក្បត់និងប្រតិបត្តិការមូលបង្កាច់បែបអាជីព នៅបីខែមុនបោះឆ្នោតស្រាប់តែមានប្រតិបត្តិការចង់កម្ចាត់បេក្ខជនដែលជ្រើសរើសតាមបែបប្រជាធិបតេយ្យលោកមិនព្រមចុះចាញ់ទេក្រៅគំនិតប្រព័ន្ធឃោសនានិងមតិសាធារណៈក៏ប៉ុន្តែលោកហ្វីយ៉ុងក៏បានដាក់កំណត់ថានឹងបោះបង់បេក្ខភាពប្រធានធិបតីប្រសិនបើលោកត្រូវជាប់ចោទខ្នើយតុលាការយុទ្ធនាការឃោសនាពេលនេះត្រូវរំពឹងលទ្ធផលនៃការអង្កេតគឺពិតជាពិបាកទទួលយកបំផុត ក្រុមអ្នកស្ដាំនិយមបារាំងពិតជាមិនចង់ដឹងមិនចង់ឮរឿងដ៏អាប់អួរនេះឡើយពីព្រោះក្នុងរយៈពេលតែមួយសប្តាហ៍ប៉ុណ្ណោះលោកហ្វ្រង់ស័រហ្វីយ៉ុងបានបាត់បង់ប្រជាប្រិយភាពយ៉ាងខ្លាំងប្រជាពលរដ្ឋដល់ទៅជាង 76%មានភស្តុតាងគ្រប់គ្រាន់និងបញ្ជាក់បានអំពីសកម្មភាពការងារពិតប្រាកដរបស់ភរិយានិងកូនក្នុងនាមជាជំនួយការសភាមិនបានកេងលុយរត់ដោយការសង្ស័យតុលាការនិងច្រានចោលការចាប់ប្រកាន់រឿងអាស្រូវនឹងត្រូវបិទបញ្ចប់ក្នុងករណីនេះលោកហ្វីយ៉ុងអាចរក្សាសំណាងឈ្នះឆ្នោតនៅខេត្តឧសភាបាន ក៏ប៉ុន្តែប្រសិនបើក្រុមអ្នកអង្កេតរកឃើញចំណុចសម្រាប់ដាក់បន្ទុកវិញតុលាការនឹងធ្វើការចាប់ប្រកាន់លោកហ្វីយ៉ុងជាផ្លូវការដែលពេលនោះលោកនឹងត្រូវដកខ្លួនចេញពីបេក្ខភាពប្រធានាធិបតីជាចុងក្រោយបើគ្មានអ្វីច្បាស់លាស់មានតែពាក្យចចាមអារ៉ាមមានតែការកោះកកាយឬអាស្រូវមួយហើយមួយទៀតការអង្កេតត្រូវប្រើពេលយូរទម្រាំតែដឹងសរខ្មៅវាអាចហួសពេលប្តូរបេក្ខជនប្រធានាធិបតីហើយបើហួសពេលគឺប្រកាសជាត្រូវចាញ់ បកសាធារណរដ្ឋខ្លាចបំផុតសេណារីយ៉ូទី2ដែលត្រូវប្តូរបេក្ខជនហេតុដូច្នេះហើយបានជាគ្រប់គ្នាចង់ឲ្យការអង្កេតមានដំណើរការយ៉ាងលឿនបំផុតកាន់តែឆាប់កាន់តែប្រសើរគេមិនអាចបណ្តោយឲ្យពេលវេលាកន្លងទៅបានយូរឡើយពីព្រោះថាគណៈបកសាធារណរដ្ឋគ្មានផែនការសង្គ្រោះទេគេមិនអាចរៀបចំការបោះឆ្នោតជ្រើសរើសបេក្ខជនប្រធានាធិបតីបកជាថ្មីម្ដងទៀតឡើយលក្ខន្តិកៈបក ក៏មិនបានចាញ់អំពីករណីរោគបេក្ខជនថ្មីមកចំនួនបេក្ខជនជាប់ឆ្នោតរួចដែលត្រូវដកខ្លួនចេញវិញទេនិងក៏គ្មានគម្រោងដែរដំណើរការច្បាប់ទាក់ទងទៅនឹងករណីបែបនេះតែបេក្ខជនម្នាក់ៗនឹងហត្ថលេខាគ្រប់គ្រងចំនួន 500 ត្រូវយកមកតម្កល់ឲ្យបានយ៉ាងយូរបំផុតនៅថ្ងៃទី17មីនាឆ្នាំ 2017 ខាងមុខពលគឺក្នុងរយៈពេលតែ 6 សប្តាហ៍ទៀតតែប៉ុណ្ណោះ ប្រសិនបើត្រូវប្តូរបេក្ខជនមែននោះការិយាល័យនយោបាយអាចនឹងធ្វើការសម្រេចដោយពិគ្រោះយោបល់ជាមួយនឹងសមាជិកតាមអ៊ីនធឺណិតឬក៏ត្រូវកោះប្រជុំក្រុមប្រឹក្សាជាតិដែលប្រមូលផ្តុំទៅដោយតំណាងជាតិនិងតំបន់ចំនួន 2,000 នាក់ខ្លះបានចាប់ផ្តើមគិតស្រមៃដល់លោកអាឡាំងជីពេដែលបានចាញ់ឆ្នោតទៅនឹងលោកហ្វីយ៉ុងខ្លះបានគិតទៅដល់លោកនីកូឡាសាកូស៊ីឬក៏អ៊ីសរ៉ាជុនភ្នំបកចំនួនថ្មីឬគឺលោកហ្វ្រង់ស័របារ៉ាឡាក់នឹងឡាក់ ក្នុងពេលជួបគ្នាទូករៀបលេខបែបនេះម្នាក់ៗបានចាប់ផ្ដើមគិតអំពីប្រយោជន៍ផ្ទាល់ខ្លួនលោកហ្វ្រង់ស័រហ្វីយ៉ុងបានកោះហៅសមាជិកសភារបស់បកទាំងអស់មកជួបប្រជុំគ្នាដោយបិទទ្វារនៅទីស្នាក់ការដើម្បីសាកល្បងប្រមូលផ្ដុំកម្លាំងជុំវិញលោកដដែលនិងជំរុញឲ្យសមាជិកបកទាំងអស់អត់ធ្មត់ឲ្យបានដល់15ថ្ងៃទល់នឹងរលកសារព័ត៌មានដ៏ពុះកញ្ជ្រោលនេះ
ក៏ប៉ុន្តែស្ថានភាពហាក់ដូចជាលែងអំណោយផលហើយបក្សស្ដាំនិយមដែលមានជំហរជាអ្នកឈ្នះនៅក្នុងការបោះឆ្នោតប្រធានាធិបតីឆ្នាំ2017កំពុងតែប្រឹងទប់ដង្ហើមដោយជារងចាំមើលថ្ងៃបោះឆ្នោតដែលមិនអាចចាញ់បានតាមក្បួនតែចុងក្រោយបែរជាខ្លាយទៅជាបាក់ដែលមិនអាចយកឈ្នះគេបានទៅវិញ វិទ្យុបារាំងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកទស្សនៈសារព័ត៌មាន ដោយសំអាងថាបកប្រឆាំងមិនគោរពច្បាប់ដោយមិនបានចូលប្រជុំសភាជុំវិញរឿងនេះកាសែតខេមបូឌីដេលីក៏បានចុះផ្សាយក្នុងកាសែតរបស់ខ្លួនដែរដោយកាសែតនេះបានដាក់ចំណងជើងរឿងនោះថានាយករដ្ឋមន្ត្រីផ្ដាច់ញារារាំងមិនឲ្យរដ្ឋមន្ត្រីបីរូបទៅបំភ្លឺដោយផ្ទុយនឹងរដ្ឋធម្មនុញ្ញកាសែតនេះបានដកស្រង់ការបញ្ជារបស់លោកសុនឆៃតំណាងរាជគណៈបកប្រឆាំងថាលោកមានគម្រោងផ្ញើលិខិតទៅកាន់រដ្ឋមន្ត្រីទាំងបីរូបតា
ខាងរោងការវិប្រហាចាប់ប្រកាន់អាស្រ័យផ្លូវភេទនឹងលបែងខ្មែរថាបានអាយុគ្រឿងនេះដាក់នៅលើទំព័រមុខរបស់ខ្លួនបានសរសេរថាបន្ទាប់ពីរឿងរ៉ាវចាប់ប្រកាន់អាស្រ័យស្នេហាលួចលាក់របស់លោកកឹមសុខាបានស្ងប់ស្ងាត់បន្តិចមកតំណាងរាជគណៈបកសង្គ្រោះជាតិមួយចំនួនទៀតបានផ្ដាមទទួលរងនឹងការចាប់ប្រកាន់ប្រហារប្រហារគ្នាឬបណ្ដាញសង្គម កាសែតខ្មែរថាបានសរសេរថាការចាប់ប្រកាន់ទាំងនោះរួមមានតំណាងរាជគណៈបកសង្គ្រោះជាតិលោកចាន់ជេងមានទំនាក់ទំនងស្នេហាជាមួយមន្ត្រីគណៈបកនោះដែរគឺអ្នកស្រីពតទៅអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណរងការចោទថាមានស្នេហាលួចលាក់ជាមួយអ្នកស្រីលីស្រីវីណាដែលជាតំណាងរាជដូចគ្នារីអាលោកឡុងរីត្រូវបានចាប់ប្រកាន់ថាលួចលាក់មានស្នេហាជាមួយសកម្មជនគណៈបកសង្គ្រោះជាតិដែលឡាយមនុស្សចំណិតមួយចំនួនរបស់លោកសំរងស៊ី
กษัตริย์เคมโบเดียเดลิวินก็บานจับอารมณ์หนึ่งเรื่องทางเรื่องนี้ได้ได้บานดักจำลองจึงเอาสัตว์เรื่องระบบล้วนท้าปะประชางจานเจ้าเรื่องอัศรัยระบายเคลียร์จิบันต่อบันตัวกษัตริย์ในบานสะเซได้ลึกยศสันได้บรมเนี่ยบานตุ่มโปรเฟซบุ๊กอนามักสะเซท่าลูกโควันยกหมกจบซ้ายหายกษัตริย์นี่ก็บานดอกสรองกาบันเจาะระบบลูกโควันจมพูกาจับประการท้าลูกมันบารมจมพูรุนิตี
ហើយចង់ឲ្យសាធារណជនធ្វើការពិចារណាដោយខ្លួនឯងបន្ទាប់ពីរឿងដែលទាំងអស់នេះកសាតក្នុងស្រុកក៏បានចាប់អារម្មណ៍នឹងរឿងក្រុមប្រឹក្សារដ្ឋធម្មនុញ្ញបដិសេធមិនដឹងបកប្រឆាំងនឹងរដ្ឋាទុកឈ្មោះអ្នកបោះឆ្នោតចំនួន 66ដែលប្តឹងឲ្យលោកឈ្មោះអ្នកបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីហើយក្នុងនោះបានសម្រេចបានចំនួន 8បណ្ដឹងជាលទ្ធផលក្រុមប្រឹក្សាបានសម្រេចរក្សាឈ្មោះអ្នកបោះឆ្នោតទាំង 562នាក់ក្នុងបញ្ជីបោះឆ្នោតដដែលរដ្ឋស្មីកម្ពុជានៅព្រឹកនេះក៏បានចាប់យករឿងបានចូលទស្សនារមណីយដ្ឋានអង្គរវត្តចាប់ផ្ដើមលក់ក្នុងតម្លៃថ្មីកសាតសរសេរបន្តថាតម្លៃថ្មីនោះបានឡើងជិត 100%រយតែរដ្ឋាភិបាលបានដកពីដុល្លារសម្រាប់តម្លៃសម្បត្តិមួយសម្រាប់ជួយមន្ទីរពេទ្យគុណធៈបុប្ផាយើងមិនចាប់នេតិទស្សនាសារព័ត៌មានថ្ងៃនេះដែលលើកយករឿងរដ្ឋាភិបាលគ្រោងសាងសង់ប្រលានយន្តហោះអន្តរជាតិថ្មីកសាតខ្មែរថាបានសរសេរថារដ្ឋាភិបាលកម្ពុជាសម្រេចបង្កើតក្រុមការងារបច្ចេកទេសធ្វើការតាមដានត្រួតពិនិត្យនិងផ្ដល់ការប្រឹក្សាគម្រោងសាងសង់អាកាសយានដ្ឋានអន្តរជាតិថ្មីនៅខេត្តសៀមរាបបន្ទាប់ពីក្រុមប្រ
ហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា